ហើយខ្ញុំសូមកោតសរសើរជាមួយនឹងវិជាឋានការឌីក៏ដូចជាផ្នែកស្រាវជ្រាវដទៃទៀតដែលផ្ដល់ឱកាសឲ្យយើងមានធនធានតែម្ដងពេលនេះធនធានមនុស្សរបស់យើងនឹងដោយសារធនធានមនុស្សនឹងឲ្យដែលជាយើងបានប្រកាសពូជស្រូវនេះហើយអាហឹមការឌីនេះណាសូមកងអ្នកណាមកលូកដៃខ្ញុំសូមបញ្ជាក់ជាសាធារណៈពលកន្លងទៅមានធនធាន ប្រឡងទៅមានប្រហែលជា20ក្រុមហ៊ុនបានលើកសំណើយកទៅដើម្បីសុំទុគិថាគេយកសុំស្នើយកអាដីកាឌីយកទៅអភិវឌ្ឍហើយគេសុំបកលដីនៅកន្លែងនេះកន្លែងនោះខ្ញុំបានចង្អុលថាបើចាំដល់ថ្ងៃខ្ញុំងាប់សិនហើយបើតែណាហ៊ានតែដល់ខ្ញុំងាប់ហើយអ្នកណាយកដីកាឌីយកទៅដូរ ដោះដូរឲ្យឯកជនយុទ្ធធិនីធ្វើនោះខ្ញុំនឹងដាក់ប្រសាទតាមកាច់កកតាមកាឌីវាជាកូនបកើតរបស់ខ្ញុំដែលខ្ញុំបកើតវាខ្ញុំហ៊ានយាយយ៉ាងនេះព្រោះរឿងស្អីដែលខ្ញុំមិនថិតនៅក្នុងហេតុការទាំងអស់ហ្នឹងណាខ្ញុំទៅធ្វើសហប្រនបត្តិការជាមួយនឹងអូសាលីជាមួយអេរី ពីដើមរកនៅចំណុចក្រាស្ទឹងឯងពុះចុះពុះឡើងវោះចុះវោះឡើងថាកណ្ដាលស្ទឹងដល់តែធ្លាក់នៅឯតាមផ្លូវជាលេខ3ទៅដល់កន្លែងនោះអញ្ចឹងបានជាផ្ដាំផ្ញើទៅវិស័យឯកជននានាសុំកុំបន្តជាមួយនឹងការលើកសំណើយកដីកាឌីអត់ទេហើយខ្ញុំសុំផ្ដាំរដ្ឋមន្ត្រីក្រោយ ឲ្យតាបាទខ្ញុំងាប់ទៅហើយក៏កុំតាមកាច់យកដែរទុកទៅវាអត់ប្អូនទេអារបស់ហ្នឹងវាអត់ប្អូនទេមិនចាំបាច់រើទៅកន្លែងណាទេទុកវានៅកន្លែងហ្នឹងណាជាគេមរតកដ៏មានតម្លៃដែលយើងបង្កើតបានហើយអាពូជស្រូវល្អៗវាចេញពីអាកាឌីហ្នឹង